Welcome back to my video lesson. So today I'm going to teach you about words and phrases that we usually use in speaking and also in your writing. So the first one is to be honest, the second one honestly, and the third one honestly speaking, and the fourth one is friendly, and the fifth one is friendly speaking, and the other one is to tell the truth. So what do this word and phrases means? Okay, ta pi nang clearទាំងអស់នេះមានន័យដូចណាច់ Okay ពាក្យនឹង clear ទាំងអស់នេះវាមានន័យដូចគ្នា Okay អញ្ចឹងយើងចង់ប្រើ clear មួយណាក៏បានដែរប៉ុន្តែបើសិនជាយើងប្រើជាលក្ខណៈ phrase គឺយើងមានរបៀបសរសេរបែបផ្សេងណាដូចជាពាក្យថា to be honest អញ្ចឹងពាក្យហ្នឹងយើងមិនចាំបាច់ទៅព្យាយាមបំបែកពាក្យ to be ហ្នឹងទេគឺគេប្រើទៅជាមួយគ្នាតែម្ដងណាពាក្យថា to be honest ហើយត្រូវចំណាំវានៅពេលដែលយើងសរសេរ clear ឬក៏ពាក្យទាំងអស់នេះគឺយើងដាក់វានៅខាងដើមនៃប្រយោគហើយយើងប្រើសញ្ញា comma អូខេអញ្ចឹងពាក្យ clear ទី1គឺ to be honest to be honest not honest ទោះបីវាអក្សរ h មែនប៉ុន្តែយើងមិនមែន pronounce honest ទេគឺ honest អក្សរ h គេហៅ silent letter គឺជាអក្សរគ្មានសំឡេងអញ្ចឹងយើងអានថា to be honest អានេះ honestly speaking frankly speaking to tell the truth okay to tell the truth ចឹងពាក្យទាំងប្រមាណនិង clear ទាំង6នេះគឺវាមានន័យដូចគ្នាក្នុងភាសាខ្មែរយើងថានិយាយតាមត្រង់ណានិយាយតាមត្រង់ចឹងយើងចង់ប្រើ clear មួយណាក៏បានដែរអូខេចឹងយើងមើលឧទាហរណ៍ to be honest I don't know what you mean to be honest I don't know what you mean អូខេនិយាយតាមត្រង់ខ្ញុំមិនដឹងថាអ្នកចង់និយាយពីអីឬក៏ថានិយាយតាមត្រង់ខ្ញុំមិនដឹងនៅអ្វីដែលអ្នកនិយាយនោះទេអូខេ honestly speaking I have no money អូខេនិយាយតាមត្រង់ខ្ញុំអត់មានលុយទេ to tell the truth your son usually plays truant អូខេ plays truant និយាយតាមត្រង់កូនប្រុសរបស់អ្នកជាធម្មតាអូខេ play truant ហ្នឹងមានន័យថាកិច្ចសាលាអូខេ plays truant play truant កិច្ចសាលាអូខេនិយាយតាមត្រង់កូនប្រុសរបស់អ្នកភាគច្រើនកិច្ចសាលាអញ្ចឹងពាក្យ usually យើងបកថាជាធម្មតាឬក៏ភាគច្រើនណាអូខេឧទាហរណ៍ទាំងប្រមាណនេះវាជាការឆ្លុះបញ្ចាំងទៅលើពាក្យដែលយើងរៀនពីខាងលើចឹងយើងចង់ប្រើ friendly speaking ក៏បានពាក្យ friendly ក៏បានប៉ុន្តែអ្វីដែលយើងត្រូវ note នោះគឺថាពេលដែលយើងប្រើ clear ទាំងនេះគឺប្រើសញ្ញា comma ណាហើយដាក់វានៅខាងដើមនៃប្រយោគចឹងមកពេលដែលយើងចេះពីរបៀបប្រើប្រាស់ហ្នឹងគឺទាំងការនិយាយទាំងការសរសេរគឺថា it looks attractive and interesting អូខេមើលទៅគួរឲ្យចាប់អារម្មណ៍ណាអូខេចឹងពាក្យឬក៏ clear ទាំង5នេះគឺមានអត្ថន័យគឺដូចគ្នាទេអូខេ so I would like to read again to be honest honestly speaking frankly speaking to tell the truth okay to tell the truth I don't understand your explanation okay និយាយតាមត្រង់ខ្ញុំមិនយល់នៅអ្វីដែលអ្នកបញ្យល់នោះទេអូខេចឹងយើងយកហាត់វាទៅនិយាយបង្កើតជាប្រយោគរបស់ខ្លួនឯងយើងមើលជាគំរូហើយយើងបង្កើតជារបស់ខ្លួនឯងនោះទៅការសិក្សារបស់យើងហ្នឹងវារីកចម្រើនអូខេអញ្ចឹងនៅក្នុងប្រយោគឧទាហរណ៍ទាំង3នេះយើងអាចសិក្សាពាក្យបន្ថែមទៀតដូចជា what you mean មានន័យថាអ្វីដែលអ្នកចង់មានន័យអ្វីដែលអ្នកនិយាយ plays truant មានន័យថាកិច្ចសាលាណាអញ្ចឹងពាក្យកិច្ចសាលាយើងប្រើពាក្យថា play truant
Okay, don't play truant if you want to know. Please go to school regularly. កុំកិច្ចសាលា Okay. So I would like to end this video and see you in the next video. Thank you.